នៅតាមវ៉ាក់សាំង72លានដុល្លារដែលជាចំនួនរបស់ស្រដ្ឋអាមេរិកតាមរយៈយន្តការកូវាក់បានមកដល់កម្ពុជាហើយនៅព្រឹកនេះ បាទតាមលោកចំទៀវយុទ្ធសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានថ្លែងឲ្យដឹងថាវ៉ាក់សាំងប្រភេទ Pfizer ចំនួន1,999,530ដូសដែលជាជំនួយរបស់សរដ្ឋអាមេរិកតាមរយៈយន្តការគោវ៉ាក់បានដឹកមកដល់ប្រទេសកម្ពុជាហើយនៅវេលាថ្ងៃ6ព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2022នេះលោកចំទៀវយុទ្ធសម្បត្តិបានបញ្ជាក់ថា ការមកដល់នៃវាក់សាំងប្រភេទ Pfizer ជាជំនួយរបស់អាមេរិកនេះឯកឧត្តមមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានអញ្ជើញទទួលដោយផ្ទាល់នៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញសូមជម្រាបជូនថាការចាក់វាក់សាំងបង្ការជំងឺកូវីដ -19 ជូនប្រជាពលរដ្ឋគឺជាជំរឹះដាច់ចាំបាច់មួយនៅក្នុងយុទ្ធសាស្ត្រប្រយុទ្ធប្រឆាំងការរីករាលដាលនៃជំងឺកូវីដ -19 និងការពារអាយុជីវិតប្រជាពលរដ្ឋពីការវិប្រហាដោយមេរោគកូវីដ -19 ចូលលើយុទ្ធសាស្ត្រនេះ សម្ដេចតេជោហ៊ុនសែនដែលជាអគ្គមេបញ្ជាការកម្ពុជាលឺសមរភូមិប្រយុទ្ធទៅនឹងជំងឺកូវីដបានចម្រាញ់ការចាក់វ៉ាក់សាំងនឹងរោគវ៉ាក់សាំងប្រកបដោយភៀបរหัสរហូនបំផុតកម្ពុជាទទួលបានវ៉ាក់សាំងជាលើកដំបូងនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2021ហើយបានចាប់ផ្ដើមបើកការចាក់ជូនប្រជាពលរដ្ឋជាលើកដំបូងនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2021 មកដល់ពេលបច្ចុប្បន្នកម្ពុជាកំពុងចាក់វ៉ាក់សាំងដូសមូលដ្ឋានជូនតដោកុមារដែលមានអាយុចាប់ពី3ឆ្នាំទៅ15ឆ្នាំហើយកំពុងចាក់ដូសចម្រុញជូនតដោប្រជាពលរដ្ឋដែលមានអាយុចាប់ពី5ឆ្នាំឡើងផងដែរក្រៅបတ်បញ្ជីដមឹងម៉ាត់របស់សំដេចតេជោជាមួយនឹងការប្រតិបត្តិដល់រหัสរហួនរបស់ក្រមគ្រូពេទ្យនិងអញ្ញថាពែព័ន្ធគ្រប់លំដាប់ឋានៈនោះមកដល់ពេលនេះកម្ពុជាសម្រាប់ការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋចាប់ពីអាយុ3ឆ្នាំឡើង បានជាង93%បើធៀបទៅនឹងចំនួនប្រជាពលរដ្ឋនៅទូទាំងប្រទេសក៏តាមថ្ងៃទី2ខែឧសភាកម្ពុជាចំណដោះទី1បានចំនួន715លានអ្នកដោះទី2បានជាង14លានអ្នកដោះទី3បានជាង8លានអ្នកដោះទី4បានជាង1លានអ្នក ការស្រីបានផានការនៃការចាក់វ៉ាក់សាំងបានចំនួនច្រើននៅក្នុងលើបឿនដល់លឿននេះក៏ដោយសារកម្ពុជារកបានវ៉ាក់សាំងនៅក្នុងលើបឿនមួយដល់លឿនផងដែរមកដល់នៅពេលនេះកម្ពុជាទទួលបាននៃការចាក់វ៉ាក់សាំងសរុបចិត្ត50លានដុល្លារហើយនៅសល់នៅក្នុងស្តុកចិត្ត79លានដុល្លារទៀត តាមរជ្ជការស្រម្លេចបាននៅផានការចាក់វ៉ាក់សាំងដល់លឿនជូនដល់ប្រជាពលរដ្ឋនេះបានធ្វើឲ្យកម្ពុជាយកឈ្នះទៅលើការរាតត្បាតជំងឺโควิด -19 និងការពាកបានខ្ពស់នៅអត្រាស្លាប់របស់ប្រជាពលរដ្ឋដោយសារជំងឺโควิด -19 ហើយបានឈានទៅដល់ការបើកដំណើរការសកម្មភាពសង្គមពេញលេញឡើងវិញលទ្ធផលនៃការយកឈ្នះលើជំងឺโควิด -19 នេះរាជរដ្ឋាភិបាលក៏បានអនុញ្ញាតឲ្យប្រជាពលរដ្ឋជួបជុំនិងការលេងកម្សាន្តសប្បាយនៅក្នុងឱកាសបន្តឆ្នាំថ្មី រដ្ឋាភិបាលក៏បានសម្រេចលើកលែងកាតព្វកិច្ចពាក់ម៉ាស់នៅតាមទីសាធារណៈផងដែរលើកលែងតែកន្លែងបិទចិត្តឬក៏មានម៉ាស៊ីនត្រជាក់កម្ពុជាក៏ត្រូវនឹងត្រូវបានកាសាជប៉ុនសិក្សារកឃើញថាជាប្រទេសដែលជាប់ចំណាត់ថ្នាក់លេខ2នៅលើពិភពលោកដែលបានស្ដារសេដ្ឋកិច្ចក្រោយវិបត្តិជំងឺ Covid-19 បានឆាប់រហ័សលទ្ធផលទាំងនេះបាននាំឲ្យមានការកសសាសាយ៉ាងបានឲ្យមានការកសសាសា ពីក្របមជ្ឈដ្ឋានជាតិនិងអន្តរជាតិចំពោះចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏ដូចជាកិច្ចសហការទាំងឡាយរបស់អញ្ញធិធនិងការចូលរួមរបស់ប្រជាពលរដ្ឋ